ខ្ញុំជានាងព្រុសភាគទី51បន្តអ្នកនរគ្នាបានទស្សនាភាគទី50ហើយអ្នកនរគ្នាមានអារម្មណ៍មិនដែរបើសម្រាប់ខ្ញុំគិតថាភាគទី51គឺនួនក៏ចាប់ផ្ដើមបន្លំឯកសារហើយអីដែលសំខាន់បំផុតនៅក្នុងសេរីនោះផងដែរយើងឃើញថាមីគឺបានក្បត់ជាមួយនឹងច័ន្ទដោយគាត់បានដឹងលេខកូដសម្ងាត់បន្ទប់របស់ច័ន្ទហើយគាត់បានទៅប្រាប់ទៅការនួនអញ្ចឹងអ្នកនរគ្នាអញ្ចឹងខ្ញុំគិតថាតើនួនពិតជាអាចសម្រេចអ្វីដែលគាត់បានចង់ធ្វើនឹងមែនអត់បើសម្រាប់ខ្ញុំគិតថាមីមិនមែនក្បត់តែជាមួយនឹងច័ន្ទទេគឺគាត់អាចនឹងក្បត់ជាមួយនួនទេព្រោះអីមនុស្សដែលគាត់ធ្វើការជាមួយតាំងពីតូចមកគាត់នៅហ៊ានក្បត់អ្នកនរគ្នាទៅតែនួនគាត់ទៅតែស្គាល់ហ្នឹងមិនថាគាត់មិនហ៊ានក្បត់អ្វីដែលសំខាន់ក្នុងនោះផងដែរទូក្លិនគាត់បានចេញមកឯអ្នកនរគ្នាដែលយើងមើលភាគមុនមុនអញ្ចឹងណាគាត់អត់ទាន់បានចេញទេដោយសារតែគាត់អត់ទាន់បានត្រូវមកជួយទូស្រីយើងឥឡូវតែពេលទូស្រីរបស់យើងជិតត្រូវបានគេធ្វើបាបគឺចាប់ដើមចេញទូប្រុសសង្ហារបស់យើងមកទីរីចឹងអ្នកនរគ្នាចាំតាមដានមើលថាតើយាយបើច័ន្ទជាអ្នកជួយច័ន្ទបានឬមួយក៏ក្លែងជាអ្នកជួយចានបានពួកអីយើងឃើញថានួនចាប់បានទៅរករបស់ដើម្បីការពារវិញ្ញាណយាយរបស់ចានហើយយើងដឹងថាវិញ្ញាណមិនអាចធ្វើបាបគេបានអ្នកគ្នាណោះតែគេមានឧបករណ៍ឬមួយក៏សម្ភារៈអីដើម្បីការពារគឺប្រជាអាចអីគេបានហើយអញ្ចឹងយើងមើលតទៀតថាយាយរបស់ចានបានជួយអីចានទៀតអត់ចឹងអ្នកគ្នាកុំភ្លេចតាមដាននៅ channel ពេញមកគាត់ផងណាbye bye អរគុណ។